នំល្ងចិនតើបងប្អូនណាខ្លះចូលចិត្តហើយនំនេះងាយស្រួលធ្វើមែនតើគឺយើងធ្វើពីម្សៅដំណើបលាយម្សៅឆាបន្តិចហើយងាយស្រួលធ្វើហើយលឿនទៀតបងប្អូនពេលដែលធ្វើនំនេះរួចគឺខ្ញុំយកឲ្យកូនកូនភ្លក់មានណាស្មានតែគាត់អត់ចេះញ៉ាំតាមពិតគាត់ថាឆ្ងាញ់ណាបងប្អូនគាត់ថាលើកក្រោយគាត់ចង់រៀនធ្វើខ្លួនឯងហ្មងនំនេះអត់មានគ្រឿងផ្សំអីច្រើនទេបងប្អូនអើយមានតែប្រមាណមុខទេហើយគឺធ្វើលឿនខ្លាំងមែនតើពេលដែលធ្វើហើយសាច់នំឡើងតុនឆ្ងាញ់ណាញ៉ាំទៅគឺឈ្ងុយជាមួយនឹងល្ងលីងនឹងតែម្ដង ពណ៌វិញឡើងស្តៀងទឹកឃ្មុំហ្មងបងប្អូនជាដំបូងគឺយើងត្រូវការលីងជាមួយនឹងល្ងសិនល្ងសហ្នឹងខ្ញុំត្រូវការ150ក្រាមយើងលីងឲ្យរាងឈ្ងុយឈ្ងុយមកមិនបាច់ឲ្យក្រហមខ្លាំងអីទេគឺក្រហមតិចតិចព្រឿងព្រឿងហ្នឹងគឺយើងអាចបាត់ភ្លើងបានហើយហើយយើងចាក់ទុកក្នុងចានមួយឡែកសិនណាបងប្អូនបន្ទាប់មកទៀតយើងត្រូវការលាយជាមួយនឹងម្សៅខ្ញុំត្រូវការម្សៅដំណើបនេះចំនួន100ក្រាមឬក៏មួយខាំហើយម្សៅឆាបងប្អូនខ្ញុំត្រូវការ20ក្រាមឬក៏យើងវាល់មួយស្លាបព្រាបាយជាងបន្តិចមកបងប្អូនបន្ទាប់មកខ្ញុំថែមអំបិលបន្តិចហើយទឹកវិញខ្ញុំត្រូវការទឹកធម្មតាហ្នឹង300 ml ឬក៏300មីលីលីត្រហ្នឹងឯងកូរគ្រឿងហ្នឹងឲ្យបានសព្វល្អបងប្អូនចាអត់មានអីពិបាកទេគ្រឿងផ្សំម្សៅយើងគឺមានតែប៉ុណ្្នឹងទេបន្ទាប់មកយើងមកធ្វើទឹកស្ករវិញខ្ញុំត្រូវការស្ករស150ក្រាមចាបងប្អូនអាចប្រើស្ករអំពៅក៏បានបន្តមកទៀតខ្ញុំមានទឹកឃ្មុំហ្នឹង110ក្រាមផងដែរហើយទឹកឃ្មុំស្រុកនេះមានកកមានអត់កកបងប្អូនគឺមានច្រើនប្រភេទមែនទែនយើងបន្ថែមជាមួយនឹងទឹកធម្មតា100 ml ថែមទៀតចាកូរគ្រឿងផ្សំទាំងអស់ឲ្យសព្វចូលគ្នាហើយកុំភ្លេចបើកភ្លើងផងយើងបើកភ្លើងតិចតិចមកហើយកូរប្រហែលជា4 5នាទីសិនទៅដើម្បីឲ្យស្ករយើងរាងខាប់បន្តិចបងប្អូនណាយើងកូរបានប៉ុណ្ណឹងហើយមើលតែស្កររាងខាប់តិចតិចហើយយើងត្រូវការដាក់ប្រេងឆាពីស្លាបព្រាបាយបងប្អូនចាប្រេងឆានៅថែមពីស្លាបព្រាបាយពេលក្រោយទៀតណាហើយកូរឲ្យបានសព្វល្អទៅចាបន្តមកទៀតយើងយកទឹកម្សៅដែលយើងបានលាយមិញហ្នឹងកូរឲ្យបានសព្វសិនចាំយើងចាក់ចូលទៅក្នុងខ្ទះម្ដងតិចម្ដងតិចហើយយើងកុំភ្លេចកូរផងចាត្រង់នេះគឺកូររហូតទៅកុំឲ្យម្សៅយើងកកដុំដុំអញ្ចឹងណាចាហើយយើងបើកភ្លើងអត់ខ្លាំងទេបងប្អូនគឺបើកភ្លើងល្មមតិចតិចអញ្ចឹងណាកូររហូតដល់ម្សៅយើងកោកបានល្អពេលដែលម្សៅយើងរៀងកោកទឹកហើយគឺរៀងតឹងដៃបន្តិចបងប្អូនយើងចេះតែកូររហូតទៅជាមួយនឹងភ្លើងតិចតិចហ្នឹងណាចាកុំដាក់ភ្លើងខ្លាំងហើយយើងកូរយូរទៅម្សៅយើងរៀងរលោងណាបងប្អូនឃើញតែម្សៅយើងរៀងរលោងអញ្ចឹងហើយគឺខ្ញុំថែមប្រេងឆាពីស្លាបព្រាបាយទៀតចានំនឹងពេលដែលយើងដាក់ប្រេងឆាអញ្ចឹងទៅធ្វើឲ្យសាច់ម្សៅយើងរលោងហើយទន់បានល្អចាហើយកូរហ្នឹងប្រហែលជា5នាទីទៅ6នាទីអីដែរដើម្បីឲ្យសាច់ម្សៅយើងឆ្អិនបានល្អបងប្អូនពេលដែលយើងកូរយូរទៅសាច់ម្សៅយើងឡើងថ្លាហ្មងស្តៀងទៅនឹងនំបាញ់ដុកឬក៏លតហ្នឹងឯងចាមើលតែសាច់ម្សៅយើងឡើងរលោងអញ្ចឹងហើយឥឡូវខ្ញុំបិទភ្លើងសិនខ្ញុំចាប់ផ្ដើមយកល្ងនោះមកចាក់នៅក្នុងថាសបើយល់ល្អបងប្អូនអាចចាក់នៅក្នុងថាសធំបន្តិចក៏បានដែរព្រោះថាយើងស្រួលយកកបិតកាត់អញ្ចឹងណាចាយើងចាក់ល្ងហ្នឹងទុកពាក់កណ្ដាលទៅហើយពាក់កណ្ដាលទៀតគឺយើងទុករោយពីលើដើម្បីគ្របសាច់នំអញ្ចឹងណាបងប្អូនចាហើយខ្ញុំវាចនំហ្នឹងឲ្យរាងស្ដើងបន្តិចទៅហើយខ្ញុំដាក់ថាសរាងតូចគឺពិបាកកាត់នំមែនតើអញ្ចឹងបងប្អូនអាចដាក់ថាសធំបានស្រួលយើងយកកបិតកាត់ទៅគឺងាយស្រួលមែនតើបងប្អូនចាសាច់នំពេលដែលយើងវាចហើយយើងរោយល្ងមកល្មមដែលយើងចង់បានហ្នឹងទៅពេលដែលយើងប៉ះនំទៅកុំឲ្យជាប់ដៃបងប្អូនហើយយើងទុកសាច់នំហ្នឹងឲ្យត្រជាក់សិនខ្ញុំចង់ឲ្យសាច់នំហ្នឹងត្រជាក់លឿនគឺខ្ញុំយកសាច់នំហ្នឹងដាក់នៅក្នុងទូទឹកកកកន្លែងត្រជាក់ធម្មតាហ្នឹងប្រហែលជា20នាទីបន្ទាប់មកសាច់នំយើងត្រជាក់ហើយខ្ញុំយកមកកាត់ធ្វើអញ្ចឹងគឺលឿនតែបើសិនជាបងប្អូនមានពេលចាគឺទុកកន្លែងធម្មតាហ្នឹងទៅឲ្យត្រជាក់ធម្មតាហ្នឹងណាយើងអាចកាត់បានហើយបើកាត់ទាំងក្តៅរៀងជ្រាយខ្លាំងពេកសាច់នំវិញឡើងតុនតុនបងប្អូនហើយហើយឃើញតែសាច់នំតុនតុនអញ្ចឹងកូនខ្ញុំចូលចិត្តណាស់ពេលដែលយើងកាត់ជាដុំដុំអញ្ចឹងហើយយើងអាចយកជ្រលក់ល្ងបងប្អូនកុំឲ្យជាប់គ្នាអញ្ចឹងណាសាច់នំវិញពណ៌ស្តៀងទឹកឃ្មុំទឹកឃ្មុំហើយថ្លាថ្លាបងប្អូនហើយសាច់តុនតុនយឺតយឺតតិចតិចណានិយាយទៅគឺស្វិតតិចតិចឆ្ងាញ់ខ្លាំងមែនតើបងប្អូនប៉ុន្តែនំនេះរៀងផ្អែមបន្តិចណាបងប្អូនតែបងប្អូនអត់ចង់ផ្អែមខ្លាំងទេបងប្អូនអាចបន្ថយស្ករបន្តិចបានព្រោះថាតាមការចូលចិត្តទេចាឥឡូវយើងកាត់បានរួចរាល់ហើយហើយនេះគឺជាសាច់នំណាសាច់នំហ្នឹងបងប្អូនចង់ធ្វើក្រាស់ឬស្ដើងតាមការចូលចិត្តហ្នឹងឯងបើយើងចង់ធ្វើក្រាស់យើងមិនបាច់សកាត់ឲ្យសប៉ែតខ្លាំងពេកទេប៉ុន្តែបើសិនជាយើងចង់ធ្វើរាងស្ដើងអញ្ចឹងអីគឺយើងសកាត់ឲ្យស្មើគ្នាអញ្ចឹងមកហើយមើលសាច់នំគេបងប្អូនរាងយឺតយឺតហើយតុនតុនញ៉ាំទៅឆ្ងាញ់ខ្លាំងមែនទែននិយាយទៅគ្រាន់តែដាក់ក្នុងមាត់សឹងតែរលាយអស់ហ្មងក្លិនឈ្ងុយនឹងល្ងលីងនឹងតែម្ដងណាបងប្អូន។